ហើយជាបន្តដល់យកបន្តទឹកជាមួយនេះទៅស្អាតមកវិញបោះយកបន្តថាជួយមួយទៀតកុំធ្វើបន្តពីជាកូនទីមួយតពុតមកដល់ជួយគុណទៅខាងក្រោមកុំធ្វើលោកតាកុករស់មកសិទ្ធិគួរដល់ចូលមកដល់ស្អាតទៅធ្វើពីបន្តវិញរកទៅទីវាយបានទៀតតាពុកណៃពីស្ដាំមកស្វាយដល់ជួយបាទវិញបាយមកបោះទូពីបន្ទងលោកអាចារ្យដាស់ព្រមដែរតាយើងក៏ជួយពីបន្ទងវិញមកចាក់ស្ដាប់ទូមួយទៀតដល់វិញបោះវិញមកត្រូវតោះស្ដាប់ទៅខាងក្រោមសងវិញបោះកាយជួយពីបន្ទងវិញមកកាយស្ដាប់ហើយមួយទៀតដល់ស្គងជួយពីសេសាមកអស្មានពីមកទូកាយរុកាយវិញរុកាយស្ដាប់កាយជួយខាងមួយទៀតពីបន្ទងពីកូនស្ដាប់ពីបន្ទងបានតែទទួលបានសម្រាប់បន្តបន្តប្រត្រាបារីណាបាទគុំស្ដាំតោះហើយចូលបាត់លើកគុំទុកទីសិសានរបស់ស្វាយតោះគុំចូលបាទការចាប់របស់គុំតុងគុំមកគុំតុងតត់វេបាទបាត់ប្រកាពីហើយហើយនេះបាទចង់ថាមនុស្សបានដកជួយពីជើងពិសេសតែមកជើងយើងក្រុម3ធ្វើសពីគុំតុងកែជួយកាច់ព្រួយពីគុំតុងគុំក្បាលតាចូលទៅពីគុំតុងជួយជួយប្រច័ណ្ឌបោះជួយជួយពីគុំតុងកែជួយកាច់មកអត់បានទួលសេសាជំនាញលើកបាទទល់ទៅក្រុមគុំតុងចាប់ព្រះចៅបបាច់គុំស្ដាំកាច់ព្រួយបានម្ដងកាយរបស់គុំតុងរមៀបស្នាមបែកហើយបាទបាច់ទៅសឹកការខាងជួយតន់គុំតួនគុំតាំងពីមុនដល់ចូលទុកទៅចាត់មកទុកចារាបន្តិចបើចូលទៅគុំជួយដល់គុំតុងរុញចេញសិនបើណាបាយជីវតទៀតអាចចូលទៅស្ដាប់ពីសេសាគាត់ជួយដល់ចូលពីគុំតុងដាក់គ្រាបបងរុញខ្លួនចូលពីបន្ទំដល់ចូលទៅជួយពីជើងពីសេសាកែស្ដាប់ពីបន្ទំគុំខ្មែរចាប់តែពីកែជួយពី2បាទទី3ដាក់ដាក់ឡើយមកតែបន្តទៅជួយទៅអន្តរជាតិដល់ចូលទៅស្ដាប់ពីបន្ទំគុំខ្មែរបាទជួយទៅតែក្រោមមកវិញចូលទៅជួយពីដាក់មកបាយដល់ជួយបាទបន្ទំពេលស្ដាប់ចូលមកទៅជួយចាប់ជើងបានវត្តបាក់គឺជួយពីបន្ទឹងលពតអាចោតតាក្រោមបាទពីសេសាគុំស្ដាំគុំជួយសងស្ដាំចាក់ថាគុំស្ដាំពីបន្ទឹងវិញរៀបតែយកគុំទៅជាគុំមកតែជាជាបាត់លើបញ្ញារាសាយឯងឯងហើយជាបន្តអាចោតបន្ទឹងទៅជួយទៅស្ដាំមកវិញបោះជួយបន្ទឹងថាជួយមួយទៀតអស្ចារ្យណាស់គុំធ្វើពីបន្ទំបន្ទំគុំគុំមកបាទពីសម្រាប់ប្រជាជនគុំផងកាយផងដល់ចូលទៅជាជួយពីបន្ទំគុំមកដល់ជួយគុំទៅខាងក្រោមគុំធ្វើ
ទទួលជ័យជំនះដោយ